ចឹងបានខ្ញុំឆ្លើយដែរបាទមកពីយ៉ាបាទដល់គូខ្ញុំណាបងបាទដៃគូកណ្ដាលដូចតូចដល់ហើយតូចតែដាច់ច្រើនបាទទៀតតែដាច់ច្រើនអូមិនជឿទេយើងបាទตาโจ้ตาโจ้ไปเลย
Yeah.